អាណាលីខូចនឹងខ្ញុំតាប់តើញោមអត់ខ្ញុំណាអត់មែនមានបាត់លុយស្បាត់នេះចាប់បាច់នេះណាណាអត់មកមកតែនេះបានស្ទួនទេអានទីអ្នកបងវិញលីខុសនេះនេះអីទីអានខ្ញុំខ្ញុំខ្លាអាគេនិយាយអត់ទៅទៅជួយ ហៅមែន